ចលនានិងជាទីមេត្រីក្រសួងរដ្ឋាភិបាលជាតិអាមេរិកសម្រេចដាក់ទណ្ឌកម្មបង្ករឬរាំងខ្ទប់ប្រតិបត្តិរបស់មន្ត្រីក្រក្រចំនួន 2រូបដែលសុខសង្កាជាមនុស្សចំណិតរបស់លោកទយរ៉ាន់ថៃហ៊ុនសែនដែលសារតែពួកគេមិនជាប់ពាក់ព័ន្ធនឹងការប្រព្រឹត្តអំពើពុករលួយហើយនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជា មន្ត្រីក្រក្រទាំងពីររូបនេះរួមមានអង្គការសិភាពព្រមទាំងក្រុមហ៊ុនដែលលោកគ្រប់គ្រងសរុបដោយក្រុមហ៊ុនហើយនិងលោកគុនគីមព្រមទាំងសមាជិកក្រុមគូសាបីរូបទៀតរបស់លោករួមមានអ្នកស្រីគីមចាន់ឌីលោកគីមផារ៉ានិងអ្នកស្រីគីមសផារីការសម្រេចដាក់ទណ្ឌកម្មបង្កអត់ស្របសម្បត្តិនេះគឺធ្វើឡើងចំថ្ងៃប្រតិភិយាប្រជុំប្រឆាំងនឹងអំពើពុករលួយអន្តរជាតិ ការពិតថ្ងៃទី9ខែធ្នូម្សិលមិញហើយនឹងផ្អែកតាមច្បាប់ដាក់ទណ្ឌកម្មដែលមានឥទ្ធិពលរបស់អាមេរិកហៅថាច្បាប់ Global Amnesty Act ផ្អែកតាមក្រសួងរដ្ឋាភិបាលជាតិអាមេរិកលោកទ្រីភិបនិងលោកគុនគីមគឺជាបុគ្គលទទួលខុសត្រូវនិងប្រព្រឹត្តបែបផ្ទាល់ឬបែបប្រយោលក្នុងអំពើពុករលួយរួមមានអំពើកាប់កេងទ្រព្យសម្បត្តិរដ្ឋការរឹបអូសយកទ្រព្យសម្បត្តិឯកជនមកធ្វើជាទ្រព្យសម្បត្តិផ្ទាល់ខ្លួន ការប្រព្រឹត្តអំពើពុករលួយតាក់ទងនឹងការអនុវត្តកិច្ចសន្យាជាមួយរដ្ឋាភិបាលអំពើកេងប្រវ័ញ្ចលើធនធានធម្មជាតិនិងអំពើសុពលជាដើមក្រសួងរដ្ឋាភិបាលជាតិអាមេរិកសរសេរថាលោកទ្រីភិបបានប្រើប្រាស់ខ្សែបណ្ដាញដ៏សម្បើមរបស់លោកនៅកម្ពុជាដើម្បីបង្កើតអាជីវកម្មកាប់ឈើទ្រង់ទ្រាយធំ ដែលបានបង្ហើយទៅលើអំពើសុំកលុំជាមួយមន្ត្រីរដ្ឋាភិបាលនិងទទួលបានកិច្ចគាំពារពីរដ្ឋាភិបាលហើយនិងមន្ត្រីយោធាដើម្បីដឹកជញ្ជូនទំនិញខុសច្បាប់ទាំងនោះចារលោកទ្រីភិបក៏បានប្រើប្រាស់បណ្ដាញយោធាដើម្បីឲ្យលោកអាចធ្វើសកម្មភាពដឹកជញ្ជូនឈើហូបយកទៅលក់នៅប្រទេសវៀតណាមចិនអឺរ៉ុបនិងរុស្ស៊ីជាដើម ដែលឡាយចំពោះលោកគុនគីមវិញក្រសួងរដ្ឋាភិបាលជាតិអាមេរិកលាតត្រដាងថាលោកគឺជាឧត្តមសេនីយ៍ជាន់ខ្ពស់នៃកងយុទ្ធពលខេមរៈភូមិន្ទហើយគឺជាបុគ្គលចម្បងដែលជំរុញឲ្យមានការអភិវឌ្ឍនៅខេត្តកោះកុងហើយលោកបានទទួលផលប្រយោជន៍ហិរញ្ញវត្ថុយ៉ាងសម្បើមពីតំណែងតំណងជាមួយក្រុមហ៊ុនដែលគ្រប់គ្រងដោយរដ្ឋអំណាចប្រទេសចិន ការលោកគុនគីមបានប្រើប្រាស់ទាហានកងយុទ្ធពលខេមរៈភូមិន្ទដើម្បីបំផិតបំភ័យរឹបអូសឬឆ្កាដីដែលក្រុមហ៊ុនចិនចង់បានចាសសេចក្តីប្រកាសព័ត៌មានបន្តថាលោកគុនគីមត្រូវបានផ្លាស់ប្តូរតួនាទីពីនាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទដោយសារតែលោកមិនបានចែកចំណែកផលចំណេញពីអាជីវកម្មខុសច្បាប់ទាំងនោះ ទៅឲ្យមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលរបស់លោកហ៊ុនសែនកាលពីចុងខែមិថុនាឆ្នាំ2018លោកហ៊ីងប៊ុនហៀងដែលជាមេអង្គរៈលោកហ៊ុនសែនគឺជាមនុស្សដំបូងបំផុតដែលរងការដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិពីក្រសួងរដ្ឋាភិបាលជាតិរបស់អាមេរិកដោយសារតែប្រវត្តិរំលោភសិទ្ធិមនុស្ស ការរហូតមកដល់ម៉ោងផ្សាយនេះអសីស្រីនៅមិនទាន់អាចសុំប្រតិកម្មទៅនឹងសេចក្តីប្រកាសព័ត៌មាននេះពីលោកគុនគីមនិងលោកទ្រីភិបបានឡើយ